ក្រោយការសាងសង់អរិយាពេល3ឆ្នាំ២ខែកន្លងមកកំពង់ផែទេសចរខ្នាតអន្តរជាតិដែលមានទីតាំងនៅក្នុងស្រុកទឹកឈូចម្ងាយប្រមាណ៦គីឡូម៉ែត្រពីក្រុងកំពតនិងក្រុងបញ្ចប់ការសាងសង់ទាំងស្រុងនៅចុងឆ្នាំ២០២១នេះក្រោយការដ្ឋានទាំងមូលសម្រាប់បានជាង 9 ពាក្យក្រសួងទេសចរអន្តរជាតិក្នុងខេត្តកំពតមួយនេះលោកតបសុភ័ក្រណែនាំពាក្យក្រសួងទេសចរបានប្រាប់ឲ្យវិស័យបរិងអន្តរជាតិដឹងថាកំពង់ផែនេះនឹងដើរតួយ៉ាងសំខាន់ក្នុងការស្រូបទាញកំណើនភ្ញៀវទេសចរអន្តរជាតិបានច្រើននាពេលខាងមុខនិងជួយបង្កើនប្រាក់ចំណូលសេដ្ឋកិច្ចគ្រួសាររបស់ពលរដ្ឋក្នុងខេត្តទាំងមូលក៏ដូចជាខេត្តដែលនៅជាប់គ្នានោះផងដែរការលើកឡើងដូចនេះធ្វើឡើងបន្ទាប់ពីលោកបានសង្កេតឃើញថាខេត្តកំព
្រជាថ្មីនេះក៏នឹងក្លាយទៅជាទីតាំងមួយសម្រាប់ទទួលក៏ដូចជាដឹកភ្ញៀវទេសចរក្នុងស្រុកនិងបរទេសទៅកំសាន្តនៅប្រទេសជិតខាងផងដែរហើយវាក៏ក្លាយទៅជាច្រកសមុទ្រមួយដ៏សំខាន់ថ្មីមួយទៀតដើម្បីប្រើប្រាស់ក្នុងការគៀងគរវិនិយោគិនពីបរទេសឲ្យចាប់អារម្មណ៍មកអភិវឌ្ឍនៅក្នុងខេត្តកំពតផ្ទាល់នេះបើតាមលោកតុបសុភ័ក្រដដែលតែយ៉ាងណាអ្នកនាំពាក្យរូបនេះមិនទាន់អាចព្យាករអំពីចំនួនភ្ញៀវទេសចរអន្តរជាតិដែលអាចនឹងចូលមកតាមកំពង់ផែទេសចរថ្មីមួយនេះនៅឡើយនោះទេស្របពេលដែលវិស័យទេសចរកម្ពុជាកំពុងជាប់គាំងដោយសារវិបត្តិជំងឺ COVID-19 ប៉ុន្តែលោកតុបសុភ័ក្របានបង្ហាញសតតិធិនិយមថាកំណើនភ្ញៀវទេសចរនឹងអាចសម្រុកចូលមកតាមកំពង់ផែនេះបានច្រើននៅពេលស្ថានភាពត្រូវបានធូរស្រាលក្នុងឆ្នាំ2023ឬឆ្នាំ2025សូមរំលឹកថាកំពង់ផែទេសចរអន្តរជាតិក្នុងខេត្តកំពតនេះបានចាប់ផ្ដើមសាងសង់ឡើងកាលពីថ្ងៃទី8ខែសីហាឆ្នាំ2018ក្រោមគម្រោងហិរញ្ញប្បទានរបស់ធនាគារអភិវឌ្ឍន៍អាស៊ីកំពង់ផែសមុទ្រនេះមានប្រវែង300ម៉ែត្រសាងសង់លើផ្ទៃដី4ហិកតានិងអាចផ្ទុកកប៉ាល់ដែលមានទំហំផ្ទុកអ្នកដំណើរបានចំនួន300ទៅ400នាក់